សូមអរគុណអតិថិជនរបស់យើង Bro Siolong 77ដែលបានកម្មង់ឡាន Ferrari មួយនេះជម្រាបអ្នកទាំងអស់គ្នាថាឡាន Ferrari មួយនេះគឺជា brand new SUV របស់ Ferrari ដែលទើបនឹងចូលទៅទីផ្សារថ្មីថ្មីអញ្ចឹងធ្វើឲ្យគ្នាយើងមួយចំនួនគាត់អត់ទាន់ស្គាល់ថានេះគឺជា SUV របស់ Ferrari ទេបន្ទាប់ពីកម្មង់ហើយ Bro Siolong 77គាត់បានប្រាប់ថាគាត់ស្រឡាញ់ឡាន model នេះខ្លាំងមែនទែនដោយសារថាវាជា SUV ថ្មីរបស់ Ferrari នឹងឯងឡាន model collector ទាំងអស់គ្នានេះគឺជាឡាន model Ferrari Purosangue ដែលមានទំហំមួយលើ24ប្រវែង20សង់ទីម៉ែត្រឡានហ្នឹងនៅពេលដែលយើងដាក់ផ្លាកលេខហើយយើងដាក់នៅលើជើងទម្រហ្នឹងទៅគឺអេមខ្លាំងមកពេលតាំងទៅឯដែលពិសេសគឺនៅពេលដែលយើងបើកទ្វារសងខាងជាមួយនឹងហ៊ូតខាងក្រោយដែលធ្វើឲ្យឡានហ្នឹងចេញមកគឺស្អាតអេមហើយឡាននឹងអស់ស្តុកហើយបើអ្នកទាំងអស់គ្នាកុំម៉ង់តលតាយូរបន្តិចបានណាអរគុណច្រើន